នេះគេស្នាក់នៅទើបទៅសាងសង់ថ្មីនឹងគេស្នាក់នៅទើបទៅសាងសង់ថ្មីហើយនោះគេស្នាក់នៅចាស់គេស្នាក់នៅចាស់ទល់មុខគ្នានេះមកគូមកគូនេះក៏គេស្នាក់នៅទើបសាងសង់ថ្មីដែរតោះទៅទាំងអស់គ្នាទៀត Let's go ទៅខ្ញុំនឹងនាំបងប្អូនទៅមើលអគារសិក្សាអគារសិក្សាកំពស់4ជាន់នេះសួនបន្លែចំណងកំពស់សួនបន្លែចំណងកំពស់កន្លែងនោះគឺអគារស្នាក់នៅរបស់កងអនុស្នាតូចនិងកងអនុស្នាធំតែពួកគាត់មករៀនតាមអង្គភាពផ្សេងផ្សេងគឺពួកគាត់មករៀនមកគឺកន្លែងស្នាក់នៅហ្នឹងនេះគឺប៉ាណូចំនួនទី7ទៅហើយទៅហើយនេះហើយមកដល់គារសិក្សាមកដល់គារសិក្សារបស់និស្សិតនាយវិហារតបជើងគោកដែលនៅវិទ្យាស្ថានតបជើងគោកនេះបានឡាយបានឡាយមានតាំងដូចជាសិភៅផ្សេងផ្សេងប្រវត្តិសាស្ត្រសិភៅគោលនយោបាយសិភៅសិភៅផ្នែករហមអីចឹងទៅផ្សេងផ្សេងនេះគឺគេសិក្សាដែលមានកំពស់4ជាន់នោះពោះដែលសម្រាប់និស្សិតនៃទិហេនសិក្សាមានសិនជាក់មានអីទៀតណាមានសិនជាក់ប៉ុន្តែសិនជាក់នឹងប្រហែលជាខូចតាំងពីចំនួនព្រោះថាខូចព្រោះវារៀងយូរដែរហើយឥឡូវគឺគេបំពាក់ដោយកងខានោះមានច្រើនទៅទៀតទៅមើលកន្លែងអ្នកនៅរបស់និស្សិតនៃទិហេនបន្តវេនឈប់សិនយើងទៅចេញដំណើរទៅទៀតនឹងគឺភាពស្អាតស្អាតរបស់ជាស្ថានតបជើងគោកហើយយើងទៅមើលនេះគឺកន្លែងហូបចុកគេហៅថាផ្ទះបាយរបស់និស្សិតនៃធានរោងហើយនៃធានបន្តវេនរៀនរយៈពេល4ខែ6ខែរៀនរយៈពេល6ខែគឺកន្លែងហូបបាយកន្លែងហូបបាយរបស់និស្សិតនៃធានតវេននេះកន្លែងចែកទៅទៅផ្សារសងថ្មីយោទេគៀគៀស្នាក់អាគៀស្នាក់នៅអាគៀស្នាក់នៅរបស់អាគៀស្នាក់នៅរបស់និស្សិតនៃទិហេនតវេនទេដែលពួកគាត់សិក្សារយៈពេល6ខែនៅពេលដែលគាត់សិក្សាចប់ពេលខ្លះគឺកន្លែងនេះគាត់ជាកន្លែងស្នាក់នៅរបស់ពួកបងបងវិក្រតការដែលមកសិក្សានៅវិទ្យាស្ថានតបជើងគោកយើង
ងផ្លប់ទៅវិញយើងត្រឡប់ទៅវិញទៅមើលអាកន្លែងស្តូបដុសោរីដែលពួកនិស្សិតនៃទាហានចតជើងគោកសាងសង់សាងសង់ឡើងដើម្បីរំលឹកអនុស្សាវរីយ៍ដែលពួកគេធ្លាប់បានទៅសិក្សារៀនសូត្រជាមួយគ្នាតើអើយនេះឯកឧត្តមឧត្តមស្នីឯកមុំយឺននាយកជាស្ថានតតជើងគោកទៅយើងទៅមើលស្តូបទៅមើលស្តូបអនុស្សាវរីយ៍តែសាងសង់ឡើងដើម្បីរំលឹកអនុស្សាវរីយ៍របស់យើងបានថាសារីអត់ពុឆ្នាំមួយឆ្នាំនេះជួយបាទមកតែមើលស្តូបអនុស្សាវរីយ៍ស្តូបអនុស្សាវរីយ៍មិនដល់ហើនេះគឺកម្រងអនុសាវរីយ៍វគ្គបំពន់វិក្រិតការចំនួនទី4នេះបំពន់វិក្រិតការចំនួនទី3បំពន់វិក្រិតការចំនួនទី5ហើយនេះកម្រងសិទ្ធិជប់ចំនួនទី3គឺចាប់ពីចំនួនទី3ទៅគឺមានសាងសង់តោបនុសាវរីនឹងចំនួនទី3ទៅដល់ចំនួនទី4ចាប់ពីចំនួនទី3មកគឺចាប់ដល់សាងសង់នេះចំនួនទី5នេះចំនួនទី6នេះទីហានតបជើងគោកចំនួនទី6ដែលសិក្សារយៈពេល4ឆ្នាំនៅជាស្ថានតបជើងគោកនេះនេះគឺកម្រងនោះសាងទីចំនួនទី7នេះគឺចំនួនទី7នៅទី7ដែលមានលោកវិរៈស្នៃតូឆនសុកជាមេវិជ្ជាការចំនួនទី7លោកអនុស្នៃឯកនៅសុភ័ក្រមេវិជ្ជាការរងនិងលោកអនុស្នៃឯកបុត្រពិសាលមេវិជ្ជាការកងអនុស្នាធំនិងលោកអនុស្នៃឯកហៀងយូហៃគឺមេវិជ្ជាការកងអនុស្នាធំទី1ដែលឥឡូវគាត់ឡើងឋានន្តរស័ក្តិខ្ល้ายជាវិរៈស្នៃត្រីចេញដំណើរទៅទៀតនេះគឺសម្រាប់ពីបាត់សម្រាប់របស់បាយចេញដំណើរទៅទៀតយើងនោះដល់នោះស្តុកនោះសៅរីដែរតែនេះនេះចំណងស្តុកនោះសៅរីអឺវាកងនោះស្នាតូចគឺកងនោះស្នាធំបើបំពន់គេហៅថាបំពន់ខកកោមាន2ចំនួនចំនួន1ចំនួន2ឡប់ទៅវិញទៅយើងទៅមើលទៅមើលអទៅមើលទីចាត់ការទីអទីវិជាការទីវិជាការរបស់អូគេហៅស្គីគេហៅស្គីទេនេះខ្លាញ់នឹងផ្លេចបាត់នោះគឺអគាររបស់ទីប្រឹក្សាចិនដែលគាត់មកដើម្បីមើលការនៅវិទ្យាស្ថានតពជើងគោកហ្នឹងដើម្បីផ្ដល់ជំនួយប្រាប់អីមានការស្នើសុំស្នើអីចឹងនេះគេហៅថា
នោះគឺអគារស្នាក់នៅដែលទើបតែសាងសង់ថ្មីគឺអគារស្នាក់នៅរបស់យោធាចារ្យហើយនេះគឺអគារចម្រុះហើយមានតារាងបាល់ទាត់មួយយ៉ាងធំនៅខាងមុខទង់ជាតិគឺនោះគឺអគារចម្រុះនៅក្នុងនោះគឺមានតារាងបាល់ទះកន្លែងវាយប៉េងប៉ុងអីចឹងគេចម្រុះនោះសម្រាប់និស្សិតចូលរួមប្រជុំចូលរួមអីក្នុងការស្ដាប់យោបល់របស់នាយករដ្ឋហ្នឹងគឺទីចាត់ការទូទៅហ្នឹងទីចាត់ការទូទៅកន្លែងធ្វើការរបស់ថ្នាក់ដឹកនាំក្នុងជាស្ថានឡប់ទៅវិញទៅកន្លែងស្នាក់នៅរបស់យើងវិញនោះពិសិដ្ឋនៃទីហានតុតជំគប់ចំនួនទី7គឺស្នាក់នៅក្នុងនងបណ្ដោះអាសន្នដោយសារតែកន្លែងស្នាក់នៅគឺកំពុងតែសាងសង់នោះដូចខ្ញុំបានពិរោបខាងដើមចឹងគឺកន្លែងស្នាក់នៅកំពុងសាងសង់កន្លែងនៅក្នុងសាងសង់ថ្មីបន្ថែមពីអគារ4ជាន់ទល់មុខគ្នាតោះទៅឥឡូវទៅមើលស្រះទឹកយើងមើលស្រះទឹកយើងគេស្អាតស្អាតនៃស្រះទឹកគឺនេះស្រះទឹកស្រះទឹកនេះបើសិនបើយើងអត់មានទឹកដាច់ក្នុងការទឹកគ្រប់គ្រងគឺយើងអាចមកងូតទីបានព្រោះថាវាថ្លាថ្លាល្អថ្លាដូចជាទឹកសមុទ្រអញ្ចឹងកពួរលើងគឺស្រះទឹកថ្លាល្អអញ្ចឹងអរគុណប៉ុណ្ណឹងខ្ញុំមានតែប៉ុណ្ណឹងសម្រាប់បង្ហាញអំពីសម្រស់នៃជាស្ថានតបជើងគោកតែភាពស្អាតនៃជាស្ថានតបជើងគោកហ្នឹង